ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានប៉ុន្មានសន្លឹកនេះមើលទៅស្រីស្អាតជាមីហើយសូកប់ឈ្នះអស់មាសត្រូវថ្មីថ្មីនេះពិធីការនីរូបស្រស់រៀងស្រលូនជាមីបានបង្ហាញរូបភាពជាច្រើនសន្លឹករួមជាមួយនឹងការលេងស្ទីលតុបតែងខ្លួនយ៉ាងស្រស់ស្អាតដោយប៉ុន្មានសន្លឹករបស់នាងនេះមើលទៅពិតជាកលិបនិងទាក់ទាញខ្លាំងណាស់ជាពិសេសរូបរាងតូចស្លីមរបស់នាងតែម្ដងក្រៅពីជាពិធីការនីដែលពោពេញទៅដោយសមត្ថភាពហើយនោះជីមីត្រូវបានគេចាត់ទុកជាតារាស្រីមានរូបរាងគោលស្រស់ស្អាតខ្លាំងធ្វើឲ្យស្ត្រីជាច្រើនស្រមៃចង់បានរូបរាងតូចស្លីមទាក់ទាញបែបនេះជាក់ស្ដែងតាមរយៈការបង្ហាញរូបភាពជាច្រើនសន្លឹកក្នុងឈុតបែបកាលីបឃើញសម្រស់ក្បាលពោះរៀបស្មើមើលទៅពិតជាទាក់ទាញខ្លាំងណាស់ប៉ុន្តែយ៉ាងណាជីមីធ្លាប់ហះហាងថាទំរាំបានរូបរាងបែបនេះនាងក៏ព្យាយាមហាត់ប្រាណនិងទទួលទានអាហារតាមការកំណត់ផងដែរក្រោយពីការហក់ចូលក្នុងទ្រនំថ្មីដែលទើបតែឃើញលេចមុខនៅក្នុងទូរទស្សន៍ My TV ក្នុងកម្មវិធីពេញចិត្តឬអត់ដោយចាប់ដៃគូជាមួយលោកតាពុយនោះគេមិនទាន់ឃើញស្រីស្អាតរូបនេះបង្ហាញមុខនៅក្នុងកម្មវិធីថ្មីនៅឡើយទេប៉ុន្តែយ៉ាងណាបើតាមប្រភពអ្នកដែលនៅស្និទ្ធនឹងជីមីបានបង្ហើបថានាងក្រុងនឹងកាន់កម្មវិធីថ្មីថ្មីដែលលេចរូបរាងនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរបាទអស់លោកអ្នកនាងកញ្ញានេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងពិធីការនីអ្នកនាងជីមីបាទតែឥឡូវនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយទៀតដែលពាក់ព័ន្ធនឹងពិធីការនីដែរគឺអ្នកនាងខនលក្ខិណាបាទឈឺណាស់ថនលក្ខិណាលេងស្ទីលថ្មីពាក់វ៉ែនតាប្លែក160ដឺក្រេទោះបីជាការងារសិល្បៈមួយចំនួនត្រូវបានផ្អាកក៏ដោយដើម្បីចូលរួមទប់ស្កាត់ COVID-19 យ៉ាងណាក្តីក៏ពិធីការនីថនលក្ខិណានៅតែញញឹមជាធម្មតាជាមួយនឹងការងារជាពិធីករនិងថតកម្មវិធីនានាប្រចាំស្ថានីយ៍ទូរទស្សន៍ហងមាសជារៀងរាល់សប្តាហ៍ម្យ៉ាងវិញទៀតនៅក្នុងនោះដែរកញ្ញាថនលក្ខិណាក៏តែងតែបានបង្ហាញលើការតុបតែងខ្លួននិងស្ទីលខុសប្លែកគ្នាជារឿយៗពីកម្មវិធីមួយទៅកម្មវិធីមួយដោយបានធ្វើឲ្យទស្សនិកជននិងអ្នកគាំទ្រសរសើរមិនដាច់ពីមាត់ជាពិសេសនោះទោះបីជាការតុបតែងមុខនឹងធ្វើខ្លួនជារៀងរាល់សប្តាហ៍ដើម្បីនិយាយទៅលើឆាកតន្ត្រីនិងកម្មវិធីថតទុកជាច្រើនក៏ពិតមែនក៏ប៉ុន្តែពិធីការនីដ៏ស្រស់សោភារូបនេះមិនដែលធ្វើឲ្យអ្នកគ្រប់គ្រងចិនណាយសម្រស់របស់កញ្ញានោះទេតើកញ្ញាតែតែជ្រើសនៅស្ទីលស្អាតប្លែកៗគ្នាយ៉ាងណាមិញកាលពីពេលថ្មីៗនេះថនលក្ខណាក៏បានបង្ហាញនៅស្ទីលនៃការតុបតែងខ្លួនមួយបែបទៀតដែលមើលទៅហាក់បីដូចជាក្មេងជាងវ័យយ៉ាងខ្លាំងជាមួយនឹងវ៉ែនតាខ្ជូតៗសម្លៀកបំពាក់ពោផ្កាឈូកនិងបូធំនៅលើសក់ដែលធ្វើឲ្យទាក់ភ្នែកខ្លាំងនៅក្នុងគណនី Facebook របស់កញ្ញាដោយកញ្ញាថតឲ្យ BT Shooting បាទអស់លោកនាងកញ្ញានិងប្រិមិត្តនេះគឺជាព័ត៌មានមួយទៀតបាទដែលពាក់ព័ន្ធនឹងវិធីការនីថនលក្ខណាដែលយើងមើលទៅតាមរយៈរូបភាពនេះពិតជាប្លែកភ្នែកមែនទែនបាទបាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីព័ត៌មានគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសូមអរគុណសូមជម្រាបលា